មានសុខសុភីភ្នាក់ងារសាជុនពលលោកអង្ញាទាវិចិត្រក្នុងថ្ងៃខួបកំណើតអមជាមួយសារយ៉ាងខ្លីថាតារាចម្រៀងសម្លេងផ្អែមនិងស្រទន់តេជិតមិត្តមិត្តយុវវ័យគ្រប់ស្រទាប់ស្រាប់ហើយចង់ស្រាប់ទៀតលោកនឹងទឹកដំសម្លេងរបស់តារាចម្រៀងស្រីរូបនេះកាលពីម្សិលមិញនេះតារាចម្រៀងស្រីមានសុខសុភីបានបង្ហោះសារជុនពលលោកអង្ញាទាវិចិត្រដោយសរសេរឲ្យអង្ញាទាវិចិត្រមានសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចការងារនិងមានសុភមង
រីករាយថ្ងៃខួបកំណើតបងប្រុសអង្ញាទាវិចិត្រក្នុងឱកាសថ្ងៃខួបកំណើតរបស់បងប្រុសនាងខ្ញុំនិងក្រុមគ្រួសារសូមគោរពជូនពរបងប្រុសនិងក្រុមគ្រួសារសូមមានសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចការងារនិងមានសុភមង្គលក្នុងគ្រួសារទាវិចិត្រជាមួយគ្នានេះផងដែរក៏មានបងប្អូនជាច្រើនបានសម្ដែងការត្រេកអរនិងចូលរួមជូនពរលោកអង្ញាទាវិចិត្រគ្រប់គ្នានិងរីករាយថ្ងៃខួបកំណើតបងប្រុសជូនពរឲ្យបងមានសុខភាពល្អទទួលបានការជោគជ័យគ្រប់ភារកិច្ចការងាររីករាយថ្ងៃខួបកំណើត